មួយខែបើឲ្យខ្ញុំចំហុយផ្អក10ដងក៏ខ្ញុំអត់ធុញដែរព្រោះខ្ញុំចូលចិត្តណាស់អារឿងផ្អករឿងប្រហុកនេះមួយថ្ងៃនេះទិញសាច់ជ្រូក10000យកមកច្រាមជាមួយនឹងផ្អកហើយផ្អកនេះទិញមកពីផ្សារទៀតនិយាយពីថាផ្អកដែលលក់នៅផ្សារភាគច្រើនឥឡូវឃើញតែដាក់ពណ៌លាក់នឹងឯងច្រាមទៅឡើងក្រហមហេតុអីបានជាអ្នកលក់ផ្អកគាត់អត់ព្រមធ្វើធម្មជាតិខ្ញុំដូចជាអត់យល់ដាក់លាក់ហើយនឹងធម្មជាតិណាដឹងតែបងប្អូនយើងចូលចិត្តញ៉ាំធម្មជាតិជាងហេតុអីបានចូលចិត្តប្រើលាក់ម៉េះខ្ញុំដូចជាចង់ឆ្ងល់ដែរដល់ពេលអញ្ចឹងផ្អកនេះខ្ញុំទិញមកពីផ្សារខ្ញុំទិញហ្នឹងទិញចំនួន5000រៀលយកមកច្រាមវាដាក់មួយសាច់ជ្រូក10000ហើយខ្ញុំមានប៉េងប៉ោះច្រាម3ផ្លែហើយខ្ញុំមានពងទាចំនួន3គ្រាប់ហើយចុងក្រោយខ្ញុំដាក់ពងមាន់ចំនួន2គ្រាប់ទៀតបើសរុបទៅវាអស់5គ្រាប់នៅក្នុងនេះខ្ញុំរុយម្សៅស៊ុបខ្ញុំដាក់ស្ករហើយខ្ញុំដាក់ប្រេងអូលីវមកបន្តិចដែរហើយខ្ញុំដាក់ទឹកត្រីដែរនៅក្នុងហ្នឹងប៉ុន្តែខ្ញុំអត់ថតចូលទេវីដេអូមុនមុនឲ្យខ្ញុំធ្វើផ្អកធ្វើប្រហុកខ្ញុំដាក់ទឹកត្រីហ្នឹងចាប់ផ្ដើមអ្នកខ្លះចូលមកបខមមិនសោចអ្នកខ្លះខមមិនប៊ូលីសិតថាប្រហុកប្រៃឯងដាក់ទឹកត្រីទៀតប្រៃឡប់អញ្ចេះមួយអញ្ចោះមួយអញ្ចឹងទៅធ្វើលើកនេះខ្ញុំដាក់ទឹកត្រីដែរប៉ុន្តែខ្ញុំអត់ថតចូលទេអាហ្នឹងអញ្ចឹងណាមានតែខ្ញុំទេដែលខ្ញុំដឹងថាតើមកហូបមួយចានដែលខ្ញុំធ្វើនេះវាមានរសជាតិបែបម៉េចវាស្ទើរប្រៃឬមួយក៏វាប្រៃខ្លាំងហើយខ្ញុំក៏មិនអាចទៅញ៉ាំទឹកត្រីដូចយើងហត់ទឹកត្រីទេឬមួយក៏ដូចយើងញ៉ាំអំបិលទៅទេដែរត្រឹមតែមើលនៅខាងក្រៅបងប្អូនមិនដឹងថាតើរសជាតិម្ហូបមួយមុខហ្នឹងវាមានរសជាតិបែបម៉េចទេហើយចំណងចំណូលចិត្តមនុស្សក៏ខុសគ្នាដែរខ្ញុំចូលចិត្តរសជាតិរៀងដិតប៉ុន្តែខ្ញុំអត់ចូលចិត្តញ៉ាំទឹកត្រីទៅទេដល់ថ្នាក់ប្រៃឡប់យកមកញ៉ាំប្រៃឡើងល្វីងខួរក្បាលគឺអត់ទេហើយសម្រាប់ការថតម្ហូបខ្ញុំចង់កាត់កន្លែងណាបញ្ចូលកន្លែងណាក៏បានដែរដើម្បីជៀសវាងការរិះគន់របស់បងប្អូនដូចថ្ងៃនេះអញ្ចឹងខ្ញុំដាក់ទឹកត្រីនៅក្នុងផ្អកនេះប៉ុន្តែខ្ញុំអត់កាត់ចូលទេបងប្អូនក៏អត់មានអីរិះគន់ដែរត្រូវអត់អញ្ចឹងសម្រាប់ការធ្វើមុខម្ហូបអ្នកដែលគេធ្វើគេដឹងរសជាតិច្បាស់ហើយចំណងចំណូលចិត្តចូលចិត្តសាបចូលចិត្តរសជាតិដិតអាហ្នឹងគឺតាមចំណងចំណូលចិត្តបងប្អូនផ្អកមួយចាននេះឆ្អិនរួចរាល់ហើយដោយអត់ចាំបាច់បង្ហាញបងប្អូនថាខ្ញុំដាក់ទឹកត្រីចូលទេប៉ុន្តែខ្ញុំនិយាយឲ្យបងប្អូនបានដឹងថាខ្ញុំដាក់ទឹកត្រីដែរនេះគឺចង់បញ្ជាក់ថាខ្ញុំដឹងថានៅក្នុងផ្អកនេះរសជាតិរបស់វាអត់ដិតខ្លាំងដោយសារតែផ្អកខ្ញុំយកមកខ្ញុំចំហុយទៅរសជាតិវាអត់សូវដិតហើយណាមួយសាច់ជ្រូកដែលខ្ញុំប្រើរៀងច្រើនហើយពងទាដែលខ្ញុំប្រើក៏រៀងច្រើននៅក្នុងនេះហើយខ្ញុំមានប៉េងប៉ោះមានអីទៀតអញ្ចឹងខ្ញុំអត់ប្រើអំបិលនៅក្នុងនេះគឺខ្ញុំអត់ប្រើអំបិលខ្ញុំរុយតែម្សៅស៊ុបដោយសារតែខ្ញុំអត់ប្រើប៊ីចេងអញ្ចឹងខ្ញុំដាក់ទឹកត្រីបន្តិចចូលទៅសម្រាប់បងបងអាចធ្វើតាមខ្ញុំបានហើយរសជាតិតាមការកំងរបស់បងប្អូនទាំងអស់គ្នាសម្រាប់លោកអ្នកដែលត្រូវការកៅបកពុំមាត់បងមករាកៅមួយឈុតតែ25ដុល្លារទេបងអាចយកទៅបកបានឡើងស្អាតតែម្ដងកៅបកពុំមាត់បងមករាជាប្រភេទកៅដែលមានគុណភាពខ្ពស់វាជាកៅបកពុកមាត់មិនមែនជាកៅបកហូមក្លៀកទេមួយឈុត25ដុល្លារនេះបងប្អូនប្រើបានរាប់ខែអាចធ្វើការកំងទិញតាមលេខ Telegram របស់ខ្ញុំ086 94 66និង24ឬមួយក៏បងប្អូនចង់អញ្ជើញមកបកពុកមាត់ដល់ហាងបកពុកមាត់បងមករាក៏បានដែរហាងបកពុកមាត់បងមករាមានទីតាំងធំនៅអូដឹមចូលក្នុង Google Map វាយអក្សរខ្មែរដាក់ថាហាងបកពុកមាត់បងមករាបងប្អូនអាចជិះតាម location នឹងមកដល់មុខបរិយបងប្អូនអាចបត់ចូលខាងក្នុងផ្ទះលេខ B28 ហាងបកពុកមាត់បងមករាបើករាល់ថ្ងៃចាប់ពីម៉ោង9ព្រឹកដល់ម៉ោង9យប់បកពុកមាត់ម្ដងតម្លៃតែ3ដុល្លារតែប៉ុណ្ណោះមានសេវាកម្មបកពុកមាត់បកហុំដៃហុំជើងហុំក្លៀកហុំទ្រូងហុំបាក់ពោះ